ក្នុងឱកាសនេះខ្ញុំបាទសូមអំពាវនាវដល់សម្ដេចអាយចដំលោកជំទាវនិងពុកម៉ែបងប្អូនដែលរស់នៅក្នុងប្រទេសនិងក្រៅប្រទេសសូមផ្ដល់ជាថវិកាដើម្បីឲ្យកញ្ញាពេជ្ររណៃមានលទ្ធភាពក្នុងការវាកាត់ខាងមុខឆាប់ឆាប់នេះផងរាល់ពុកម៉ែបងប្អូនដែលចង់ចូលរួមជាថវិកាតិចតួចក្តីច្រើនក្តីទាក់ទងតាមលេខទូរស័ព្ទខ្ញុំបាទ0965